ឧបត្ថម្ភដោយអាហារបំពន់សារាយសមុទ្រឃូស៊ីជាបាជំងឺបានជាច្រើនប្រភេទយ៉ាងពូកែស័ក្តិសិទ្ធិសាប៊ូក្លិនធ្វើឲ្យសក់ស្អាតក្លិនជាភាពស្រស់ស្អាតរបស់លោកអ្នកក៏ចូលមកដល់រស័ព្ទរសល់អំពុលបៀមទុកសាវកាអូនទៅបាន់ឈឹងចោលបងអ្នកស្រែចំការស្ងាត់ឈឹងខោនៃសន្យាយ៉ាងណាគួរទេប្រាប់ផងទូរស័ព្ទក៏បិទគេងគិតអូនយ៉ាងមិនហើយរាប់ត្រឡប់ក្រោយរំលឹករឿងរ៉ាវកន្លងទុករបៀបនេះរួងបានយ៉ាងណាស្នេហ៍ស្នងមិនភ័ងតែងតែសួរបងអូនបែកឬក៏នៅស្នេហ៍សំលេងទឹកភ្នែកចាំផ្ដើមប្រពំបន្តារឿងហេតុផ្ដើមលើសាសាថាអូនកំពុងមានថ្មីចុកត្រង់ដើមទ្រូងឈឺពេញមិនហ៊ានហាស្ដីពេលនិញនាមបងជាវ័យបើស្រីកំពុងប្រែផ្សេងផឹកព្រោះឈឺខ្វល់ខ្វាយពួងលែងក្លៀនបាយព្រួងចិត្តកំពុងវង្វេងចាំមនុស្សបែងចិត្តដូចចាំសន្យាកូនក្មេងបើអូនបានកើយទ្រូងឆ្វេងគួរតែថ្លែងលាទ្រូងខាងស្ដាំទឹកភ្នែកចាំផ្ដើមប្រពំបន្តារឿងហេតុផ្ដើមលើសាសាថាអូនកំពុងមានថ្មីចុកត្រង់ដើមទ្រូងឈឺពេញមិនហ៊ានហាស្ដីពេលនិញនាមបងជាវ័យបើស្រីកំពុងប្រែផ្សេងផឹកព្រោះឈឺខ្វល់ខ្វាយពួងលែងក្លៀនបាយព្រួងចិត្តកំពុងវង្វេងចាំមនុស្សបែងចិត្តដូចចាំសន្យាកូនក្មេងបើអូនបានកើយទ្រូងឆ្វេងគួរតែថ្លែងលាទ្រូងខាងស្ដាំ